เคจังก็ยังคันใจวิดีโอประหารจีจียงดอกทั้งไงหายตั้งปีโจชนำหายมาดอลแล้วนี่จังอันนี้ก็ยังแต่เราบอกว่าจมูกหนึ่งวิดีโอทำไมก็โดยเฉพาะท็อปิกทำไมบางได้ดังนั้นก็ยังมีท็อปิกมิสเตอรี่มวยได้แต่ตรงจมูกหนึ่งเรื่องในอัดกำบังแต่เลยจะเพิ่มมากระบ้าดังนั้นคือบ้านมันกอบเรื่องในอัดกำบังกี่ครั้งก็โดยเฉพาะมีการสลายเฉลี่ยกี่ครั้งบางได้แต่ตรงจมูกหนึ่งจะเพิ่มมือหนึ่งบางได้เป็นในแต่เชียมิสเตอรี่ดาวจะเพิ่มมือหนึ่งคือเอาจมูกทารอฮองโคเด็กซ์วิกจีประเภทจะเพิ่มโบราณจำลายมวยได้เป็นมีนาซอก็โดยเฉลี่ยจมูกหนึ่งรูปเพียบได้เป็นมีแหลกกันจำลายก็จะวรำก็โดยเฉลี่ยเป็นบ้าขนมกายยูโรพนักคือมันโยนแต่ไม่ต้องโอเคจังมุนโจทย์เราวิดีโอคุณยมส่งสู่ในตรงคะแนนมวยแต่ในเราคะแนนเป็นกลุ่มน้องหรือกลุ่มมีหนุ่มรายการขนมกาสังสองอ่างตักหรือกลุ่มบรรทุกสปาสตีมโซนาได้หรือกอดเพราะฉะนั้นจิมเมนคือยมส่งในน้องจมูกหนึ่งเนปจูนพูอันแลนด์สเคปคือยี่กระมวลน้องโจใจอุปกรณ์ปราบปรามในขนมอ่างตักหนึ่งบรรทุกสปาสตีมโซนาคมเชียงเกในกัมพูชีหากยี่กระมวลนมนางสากับอ่างตักในขนมประเทศกัมพูชียังพองได้หากไว้ได้กันแต่เป็นสนุกเนปจูนพูอันแลนด์สเคปก็มีนจิกาตัวมากาขนมกาสังสองอ่างตักหรือกลุ่มบรรทุกสปาสตีมโซนาที่จะนำประเภทตามนมรายการตามกลุ่มน้องพองได้มันทาเจอกันอาชีวกรรมหรือก็หลักกันครูซาได้ยังปราบปรามในขนมแต่ก็ได้ process ในการฝึกคือจับปีดาวมาโรดจอบแต่มาดองโดยสรุปตามสตองดาคุณภาพก็โดยจีมีในจุ่มเน้นขนมการนายนอมต่อแต่มาดองทำใบยาสูบปอดเป็นไทม์ออยกันแต่ลมเจียงนี่คือตามระยะ Facebook Page ก็โดยจีเทเลกราฟบอกว่าดักชมบานบางไฮนี่เลยเอกรานิสรับหรือก็เป็นสัญญาจ้องออยเลื่อนเนี่ยก็นี่ไอตัวการจุดลิงก์ดักชมบานดังในข้างกราว description บ้านโดยเฉพาะบางเมื่อนึงคือวิมินแหลกกันแสดงขึ้นในจมูกนึงvoice manuscript ได้ในมันเฟอร์กับประมาณไข่มดโดยนี้วิธีแหลกกันสะเพอโบราณโดยนี้ได้มันสกอลไปประพบดำโดยนี้ปัจจัยคือวิถีบานเกลเคยในกรุงประเทศฮังการีในจลอชนำมาปอนบำไบรอยเชียงโอเคจังสำหรับจอทำไมหรือแนะนำต่อมา subscribe ในเลย channel YouTube บนไลน์เต้บัสจะจอมาให้คุณเพลย์ช่วยคลิก subscribe ไว้พ้องนำมาเยือนตัวบ้านท็อปปิกทำไมประต่อเสร็จโดยการเลือกแต่จัดดาวรุ่งช่องพ้องได้จังนำมาเกมไม่ขับเป็นวิวยังโจทย์การวิดีโอคลัมซาแต่เอาคะแนนแต่น้องใต้โดยในสัปดาห์ที่ดับบุญนักลงชนะมาปอนบำไบรอย30บำไบคือเมนครูซาจนเจ็ดฮังการีมาครูซาคือบ้านยกสเปอร์มากบ้าโยเตอร์ทัวการโดนแนแต่การมันติวเจียสามม้วนในกรุงประเทศฮังการีได้ก่อชมุท่าฮังการีในแคนาเมกไซอันดำใบทัวการสลายเชี่ยวโดยซาแต่สเปอร์นึงคือวิเมนและคณะอัดกบังโดยมีเรื่องราวจมไล่ในกรุงนึงจีจราโดยเฉพาะวินึงคือแถวบ้านเกดาชมุทางโรฮองส์โคดักดาชมุนึงคือแถวบ้านเกดาตามดงบอลมวยในขนมประเทศฮังการีในไปขังไหลหายคอมมาเตียโดยสาแต่เฉพาะนึงคือเกบาเราเคยทำมีแหลกคณะอัดกบังก็โดยมีแหลกคณะจมไล่คลังเป๊ะตัวทัวร์มีการจับรำคลังมันเตียนแต่เลอประวัติวิตูก็โดยแนวโบราณวิตูเซมเซนได้ก่อนโยมมาสลายเจริญแต่ต้องจมูกนึงเรื่องแรกได้แถวบ้านเกดเซนในกรุงเฉพาะนึงโดยเฉพาะโยการในเฉพาะนึงคือเกอัดกำนัดบ้านได้ทาวีมีโยการจับตั้งไปเป็นนายมาปแต่ใบยงตามประเภทในกระดาษสลักสเปอร์ได้เกอาเราเคยนึกคือกิสันทางสเปอร์นึกถือบานพลัดล่างหรือก็บปุ่มล้างหรือก็สดใสล้างในขนมชนำพาชีมาปอนปรามเราเชียงคือในจะล็อกสัตว์ตัวที่เราประมวลยังไงโดยสเปอร์นึกคือวิเมียนตุ่มปอจำนวนบนรอยสัตว์ปุ่มใบสลักโดยเชียเมียนปุ่มแหวนดอกปีกลจุ่มหนึ่งดอก2 ซนติเมตรดาวในขนมสลักในมือนึกคือวิเมียนจะล็อกปีปุ่มบนจั่วตัวดาวดอกบนจั่วหายขนมนึกคือวิเมียนซอจำลายจีจานได้เกอัดอายกับนาหาซอนึกคือเซมปีไอหรือก็วิจีพิซานามวยไล่ให้นึงอมอยู่บนซอนึงคือเมียนรูปเพียบจีจานได้รูปเพียบนึงจีจานคือจีรูปเพียบเหมือนนุ๊กได้เทอร์สกรรมเพียบเซมเนี่ยดาวรูปเพียบนั้นคือเถอบานเกสรทานทาวิคือจีรูปเพียบได้เถอบานศาสนาเรื่องได้แต่ตอนอยู่บนศาสนามาจีโนโดยเฉศาสนามุสลิมศาสนาคริสต์ก็โดยเฉในขนมศาสนาฮินดูพงได้ก็โดยเฉเมรูปเพียบได้เกณฑ์กันเมื่อตั้งหาโดยเฉประเภทกองโยเทียได้กับวงเทอร์สกรรมเพียบไอ้มวยหนึ่งเลี้ยงขึ้นจมูกหนึ่งรูปสัตว์ก็โดยเฉเมนรูปก่อทอมเชียให้เชื่อและกันกลุ่มนูจำลายจีจานพงได้โดยเฉเฟรมหรือก่อรูปสมัยแบบเกกูจีปออฟเชย์หนึ่งไอดาวรูปเพียบแต่ก่อนในขนมสเปอร์นึงคือเกอเราเคยทำวิเมียนสำหรับจำนวน80ผมเปิดรูปหรือก็80ผมเปิดแต่งถ้าโดยสารแต่วิเมียนหลักกันจำลายก็โดยเฉเมียนหลักกันเปอร์เซ็นต์ยังไงเติมว่าเมียนจีการสลายเชื่อก็โดยเฉเมียนจะเอารำคลังมาเต้นแต่ตอนจำนวนหนึ่งเนี่ยโบราณวิตูก็โดยเฉเนี่ยวิจิตรศาสตร์จีเชิญเก็บบางตัวการสลายเชื่อจับตั้งปีศาจบติดับรำใบหนึ่งมาแต่ดองโดยการสลายเชื่อนั่นคือเก็บไอเดลเลอร์สเปอร์นั่นคือวิเมียนตุ่มปอเชิญมาเต้นใบยังขึ้นมาตั้งวิบุญรอยตุ่มปอเชียงบุญรอยจะสมัยตุ่มปอให้จมูกหนึ่งอัศโซนั่งได้เชียโซได้เก็บมืออัดโยนั่งจีเชิญให้หนึ่งมีรูปเพียบหัดโดยเชียสเปอร์นั่นคือเถอบานตัวใส่เรื่องราวไว้มวยก็ describe ตัวหนึ่งเอาไว้มวยปัจจัยคือเกอัดอาจะบอกใบในการใส่หนึ่งมันเตะทางการใส่หนึ่งวิกเชียไว้อ่อยประกอบให้สเปอร์นั่นคือเถอบานเก็บบากาสลายเชื่อจับตั้งปีชนะมาปอนรวมใบรอยสายสมอดอกฉลองกัดตัวหนึ่งแนววิจิตรศาสตร์ก็โดยเชียโบราณวิตูจีเชิญตั้งปีจำนวนนงโดยการปีจำนวนนงคือเกอัดเมียนปัจจัยวิจิตรตุ่มเนิบหรือก็เกอัดเมียนคอมพิวเตอร์ทำใบสุการสแกนในเด็กคือเกปราบปรามในวิธีศาสตร์สลายเชื่อก็โดยเชีย
គេយកគំរូតាំងឬក៏គេយកសំណាបផ្សេងយកទៅធៀបគ្នាជាមួយនឹងឯកសារបុរាណនៃគេបានរកឃើញហ្នឹងហើយមកផ្ទុំគ្នាក៏ដូចជាស្រាវជ្រាវតាមលក្ខណៈបែបប្រវត្តិសាស្ត្រលក្ខណៈបុរាណវិទូដែលគេស្រាវជ្រាវតាមរយៈការកំណាយការទៅរុករកនៅពិភពផ្សេងអីហ្នឹងឯងនិយាយទៅគឺលក្ខណៈបែបហ្នឹងប៉ុន្តែតាំងពីជំនាន់ហ្នឹងមកនៅក្នុងសតវត្សទី19ហ្នឹងសភៅហ្នឹងគឺត្រូវបានឆ្លងកាត់ពីបុរាណវិទូម្នាក់ទៅម្នាក់ជាច្រើនប៉ុន្តែពួកគេគឺអត់អាចរកឃើញថាសភៅហ្នឹងគឺសរសេរអំពីអ្វីទេដោយទីមួយគឺទៅជាមួយនឹងអក្សរដែលគេបានសរសេរហ្នឹងគឺគេអាចកំណត់សម្គាល់ថាអក្សរហ្នឹងវាគឺជាប្រភេទភាសាអីឡើយគេបានយកភាសាចំណាស់នៅក្នុងពិភពលោកទាំងអស់ហ្នឹងយកទៅធ្វើការផ្គុំគ្នាឬក៏ទៅធ្វើការធៀបគ្នាផ្ទៀងផ្ទាត់គ្នាជាមួយនឹងអក្សរហ្នឹងក៏គេអាចរកឃើញថាអក្សរហ្នឹងវាគឺជាភាសាណាមួយដែរហើយមួយទៀតគឺគេបានយករូបមន្តនៃភាសាដើម្បីទៅធ្វើការបកស្រាយទៅលើអក្សរទាំងអស់ហ្នឹងក៏គេអាចរកឃើញបានដែរដោយសារតែភាសាគឺវាមាន structure របស់វាបើន័យថាភាសាគឺនៅពេលដែលគេសរសេរវាតែងតែមានការផ្គុំគ្នាឬក៏វាមានលក្ខណៈជាការចងក្រងដើម្បីបង្កើតទៅជាកន្សោមអីមួយឬក៏ពាក្យអីមួយដែលអាចឲ្យយើងបានដូចជាអក្សរខ្មែររបស់យើងអញ្ចឹងគឺប្រកបដោយមានស្រៈមានជើងឬក៏មានការបូកជាមួយនឹងសំឡេងអីចឹងទៅភាសាអង់គ្លេសឬក៏ភាសាផ្សេងហ្នឹងគឺស្ថិតតែដើរទៅតាមគំរូនឹងទាំងអស់ប៉ុន្តែចំពោះអក្សរដែលគេបានសរសេរនៅក្នុងនឹងទាំងអស់គឺវាអត់មានជាកន្សោមឬក៏វាអត់មានជា structure ដែលគេអាចសន្មតថាវាគឺជាភាសាដែលអាចអានដាច់នោះទេវាហាក់ដូចជាកូដសម្ងាត់អ្វីមួយហើយរងចាំឲ្យអ្នកណាម្នាក់ឬក៏រងចាំឲ្យមានអ្នកដោះ cipher ហ្នឹងទើបអាចអានសភៅនឹងដាច់ទេសភៅហ្នឹងគឺវាហាក់ដូចជាសភៅ cipher មកក្បាលអញ្ចឹង cipher គឺខ្ញុំសូមនិយាយម្ដងទៀតវាគឺជាលក្ខណៈកូដសម្ងាត់ឬក៏ភាសាសម្ងាត់អ្វីមួយដែលគេធ្វើការសរសេរជាលក្ខណៈសារសម្ងាត់អីហ្នឹងទៅកាលពីជំនាន់មុនដោយក្រោយពីធ្វើការស្រាវជ្រាវអស់រយៈពេលជាច្រើនឆ្នាំមកសភៅហ្នឹងគឺបានធ្វើការផាសបន្តគ្នារហូតតាំងពីប្រទេសហង្គ្រីរហូតមកដល់ឆ្នាំ1890សភៅហ្នឹងក៏ត្រូវបានធ្លាក់មកដល់ទីក្រុងប៉ារីសដោយមានបុរាណវិទូម្នាក់ហ្នឹងគឺគាត់បាននាំសភៅហ្នឹងមកដល់ទីក្រុងប៉ារីសហើយក្រោយពីមកដល់ប្រទេសបារាំងហើយសភៅហ្នឹងក៏ត្រូវបានគេស្រាវជ្រាវបន្តទៀតនៅក្នុងប្រទេសបារាំងហ្នឹងពីសំណាក់បុរាណវិទូជាច្រើនផងដែរវាកាន់តែធ្វើឲ្យសភៅហ្នឹងមានលក្ខណៈអាចកំបាំងកាន់តែខ្លាំងហើយនឹងមានភាពល្បីល្បាញទទួលបានចំណាប់អារម្មណ៍ពីមនុស្សកាន់តែខ្លាំងផងដែរប៉ុន្តែទោះបីជាឆ្លងកាត់ការស្រាវជ្រាវតាំងពីប្រទេសហង្គ្រីរហូតមកដល់ប្រទេសបារាំងក៏ដោយសភៅហ្នឹងគឺនៅតែមិនអាចគេបំបែកបាននៅតែមិនអាចគេស្វែងយល់ថាអត្ថបទដែលបានសរសេរនៅក្នុងសភៅហ្នឹងគឺគេសរសេរអំពីអ្វីឡើយគឺគេនៅតែមិនយល់អញ្ចឹងដែរ What the hell is even that ហើយដោយសារតែគេមិនអាចរកឃើញថានឹងវាគឺជាភាសាអញ្ចឹងគេក៏បានសន្មតថាសភៅហ្នឹងគឺត្រូវបានសរសេរឡើងដោយភាសាដែលត្រូវបានបាត់បង់ទៅហើយហាក់ដូចជា civilization ឬក៏អរិយធម៌មួយដែលត្រូវបានដួលរំហើយក៏ត្រូវបានបាត់បង់ភាសាអញ្ចឹងដែរហើយក៏មួយទៀតគឺអស់រយៈពេលមួយសតវត្សពេញតែម្ដងគឺចាប់តាំងពីឆ្នាំ1800ជាងរហូតមកដល់ឆ្នាំ1890គឺវាស្ថិតនៅក្នុងចុងសតវត្សទី19រហូតដល់បញ្ចប់នៅសតវត្សទី19តែម្ដងគឺគេអាចរកឃើញថាសភៅហ្នឹងមានអត្ថន័យបែបណាទេបានត្រឹមតែជាការប៉ាន់ស្មានតែប៉ុណ្ណោះហើយក៏មួយទៀតឆ្លងផុតមួយសតវត្សហើយក៏ឈានចូលទៅដល់សតវត្សទី20តែម្ដងគឺស្ថិតនៅក្នុងឆ្នាំ1900ជាងដូចជានៅក្នុងឆ្នាំ1970ហ្នឹងសភៅហ្នឹងក៏ត្រូវបានគេប្រើប្រាស់នៅវិធីសាស្ត្រទំនើបដើម្បីធ្វើការស្វែងយល់ពីវាម្ដងគឺគេប្រើប្រាស់ជាមួយនឹង computer ដើម្បី analyze ក៏ដូចជាដើម្បីមើលទៅលើ pattern នៃអក្សរទាំងអស់ហ្នឹងថាតើវាមានគំរូរបៀបម៉េចដោយប្រើប្រាស់នៅ computer ដើម្បីធ្វើការ scan ក៏ដូចជាធ្វើការ analyze ជាមួយនឹងគំរូ pattern នៃគេសរសេរហ្នឹងគឺគេអាចសន្និដ្ឋានបានមកចំនួនតែម្ដងឬថាអក្សរដែលគេសរសេរលើហ្នឹងវាមិនមែនជាភាសាទេវាគឺជាលក្ខណៈបែប code system មួយនិយាយទៅ code ហ្នឹងវាដូចជា code dot អញ្ចឹងដែរឬក៏គេហៅថា Morse code អញ្ចឹងដែរវាជាលក្ខណៈ code បែបហ្នឹងដែលគេមាន key គេផ្សេងទៀតដើម្បីអាចឲ្យយើងយល់នៃពីពាក្យហ្នឹងបានឬក៏មានលក្ខណៈនៃការកំណត់ចំណាំអីមួយដែលគេអាចធ្វើការដោះស្រាយ code នឹងចេញប៉ុន្តែបញ្ហាហ្នឹងគឺនៅតែពិបាកក្នុងការរកទៅដែរដោយសារតែបើសិនជាធ្វើការដោះស្រាយ code គឺវាមានប្រភពដើមប៉ុន្តែចំពោះអក្សរដែលត្រូវបានគេសរសេរហ្នឹងគឺវាហាក់ដូចជាមិនមានប្រភពដើមដើម្បីអាចឲ្យគេស្វែងយល់បានតើឬក៏វាអត់មានតម្រុយនៅក្នុងវត្តសាស្ត្រតែម្ដងហើយដោយសារតែឈានមកដល់នៅក្នុងសតវត្សទី20ហ្នឹងហើយគឺនៅតែអាចរកឃើញអញ្ចឹងគេក៏សន្មតក៏អ្នកខ្លះហ្នឹងគឺគេបានបោះបង់ក៏ដូចជាគេបានបង្កើតនៃការសន្និដ្ឋានមួយទៀតតែម្ដងថាសភៅហ្នឹងវាគ្រាន់តែជាការបោកប្រាស់ឬក៏វាហាក់ដូចជាសភៅដែលមនុស្សណាម្នាក់ដែលសរសេរទៅពីទៅពីដើម្បីបោកបញ្ឆោតមនុស្សនៅក្នុងសម័យក្រោយតែប៉ុណ្ណោះហើយដោយសារតែចំណុចហ្នឹងគឺគេបានទទួលស្គាល់នៅការសន្និដ្ឋានបែបនេះគេក៏បានផ្អាកទៅលើការស្រាវជ្រាវនៅក្នុងសភៅហ្នឹងរហូតឈានមកដល់សតវត្សទី21និយាយទៅគឺពេលបច្ចុប្បន្នយើងនេះតែម្ដងហើយចំពោះហេតុផលដែលគេបើកការស្រាវជ្រាវនេះឡើងវិញដោយសារតែមានមនុស្សមួយចំនួនហ្នឹងគឺគេបានបញ្ចេញនៅ series ខ្លះៗមកផងដែរតើតើជាមួយនឹងសភៅហ្នឹងដោយគេបាននិយាយថាបើសិនជាសភៅហ្នឹងវាគឺជាការបោកប្រាស់ឬក៏វាគ្រាន់តែជាការសរសេរចោលឬក៏សរសេរលេងៗពីសំណាក់អ្នកណាម្នាក់ទេហេតុអីបានជាសភៅហ្នឹងវាមានទំព័ររហូតដល់ទៅ448ទំព័រហើយហេតុអីបានជានៅក្នុងហ្នឹងគឺវាមានរូបហើយរូបរបស់ហ្នឹងវាមិនមែនជារូបដែលគូទៅពីទេវាគឺជារូបដែលគូអំពីសកម្មភាពមួយចំនួនក៏ដូចជារឿងរ៉ាវតទៅជាមួយនឹងសាសនាជាច្រើនផងដែរដោយសារតែហ្នឹងហើយគឺគេជឿតែម្ដងថាសភៅហ្នឹងប្រកាសជាបានបង្កប់នៅសារអ្វីមួយឬក៏អាចជាសភៅដែលនិ
យាយអំពីសាសនាមួយឬក៏អាចកត់ត្រាអំពីប្រវត្តិសាស្ត្ររបស់មនុស្សជាតិដែលតជាមួយនឹងសាសនាជាដើមប្រដៅដូចខ្ញុំនិយាយមុនហ្នឹងថារូបភាពដែលគេបានរកឃើញហ្នឹងគឺវាមានរូបភាពលេឡំគ្នាជាមួយនឹងរូបភាពដែលបែបសាសនាដែលក្នុងហ្នឹងគឺមានដូចជាសាសនាគ្រិស្តសាសនាហិណ្ឌូក៏ដូចជាសាសនាអ៊ីស្លាមផងដែរដោយមានស្លឹករូបមួយហ្នឹងគឺយើងហាក់ដូចជាឃើញគេបានចូលនៅលើឆៃឆ្កាងហាក់ដូចជាព្រះយេស៊ូវគ្រីស្ទចឹងដែរអញ្ចឹងហើយបានគេគិតថាសភៅហ្នឹងគឺមិនមែនជាសភៅដែលសរសេរលេងៗឬក៏សភៅដែលបោកប្រាស់ទេវាប្រកបជាមានអត្ថន័យអ្វីមួយជាសំខាន់ហើយក៏រឿងមួយទៀតគឺនៅក្នុងឆ្នាំ2010មកដល់សម័យកាលបច្ចុប្បន្នយើងហើយគឺសតវត្សទី21ហ្នឹងគេក៏បានបើកការស្រាវជ្រាវបន្តពីនឹងទៅទៀតតែចំពោះការស្រាវជ្រាវក្នុងឆ្នាំ2010ហ្នឹងគឺវាហាក់ដូចជាមិនមានអ្វីថ្មីកើតឡើងទេគឺវាដូចទៅនឹងការស្រាវជ្រាវក្នុងចន្លោះឆ្នាំ1970ហ្នឹងដែរដោយសារតែគឺគេអាចរកឃើញអ្វីផ្សេងក្រៅពីនឹងទេព័ត៌មានដែលគេទទួលបានគឺការសន្និដ្ឋានថាសភៅហ្នឹងវាជាសភៅដែលគេសរសេរឡើងដោយភាសាកូដវាមិនជាភាសារបស់មនុស្សសម្រាប់ប្រកបទេឬក៏យើងហៅថាជា cipher ដែលនិយាយមួយនឹងឯងហើយក្រោយពីនោះមកទៀតគឺពេលថ្មីហ្នឹងនៅក្នុងឆ្នាំ2018គេក៏បានធ្វើការស្រាវជ្រាវម្ដងទៀតជាលើកចុងក្រោយតាក់ទងជាមួយនឹងសភៅហ្នឹងហើយចំពោះការស្រាវជ្រាវលើកចុងក្រោយនេះគឺគេបានសន្និដ្ឋានបានរៀងច្បាស់ជាងមុនថាតាមពិតទៅសភៅហ្នឹងវាគឺជា code system ឬក៏ជាប្រព័ន្ធកូដមួយដែលត្រូវបានគេសរសេរឡើងតាំងពីសម័យបុរាណមកគឺនៅក្នុងសតវត្សទី16ហើយប្រព័ន្ធកូដហ្នឹងគឺវាអត់មាន source បានន័យថាវាគឺជាប្រព័ន្ធកូដមួយដែលត្រូវបានបាត់បង់ source ទៅហើយទើបធ្វើឲ្យយើងហ្នឹងគឺมันអាចធ្វើការកណនាឬក៏มันអាចធ្វើការដោះស្រាយនៅកូដហ្នឹងបានអញ្ចឹងគឺការសន្និដ្ឋានចុងក្រោយហ្នឹងគឺគេបាននិយាយថាអ្វីដែលគេបានសរសេរនៅលើกระดาษហ្នឹងវាគឺជា code system ហើយបើយោងតាមការសន្និដ្ឋានហ្នឹងគឺគេបាន specific ទៅលើសតវត្សទី16ជាធំតែម្ដងថាសភៅហ្នឹងគឺប្រកាសជាត្រូវបានសរសេរឡើងតាក់ទងជាមួយនឹងសតវត្សទី16ហ្នឹងឯងគឺក្នុងឆ្នាំប្រហែលជា1500ជាងហ្នឹងឯងអញ្ចឹងរហូតដល់ពេលបច្ចុប្បន្ននេះសភៅហ្នឹងគឺនៅតែមិនអាចដោះស្រាយចេញទៅដែរអញ្ចឹងចម្ងល់គឺវានៅតែចម្ងល់ទៅដែរអូខេអញ្ចឹងចំពោះអ្នកគ្នាគឺយ៉ាងម៉េចដែរចំពោះសភៅមួយហ្នឹងថាសភៅមួយហ្នឹងគឺវាសរសេរអំពីអីក៏ដូចជាអត្ថន័យដែលនៅក្នុងហ្នឹងគឺវាមានលក្ខណៈបែបម៉េចនិយាយទៅគឺតាក់ទងជាមួយនឹងរឿងរ៉ាវនៃការសរសេរអក្សរចម្លែកអីហ្នឹងគឺវាមិនមានតែប៉ុណ្្នឹងទេគឺវាមានច្រើនទៀតដូចជាតាក់ទងជាមួយនឹង Voynich Manuscript ហ្នឹងក៏ជាសភៅចម្លែកដែលមានអក្សរចម្លែកដែលពិបាកក្នុងការយល់ផងដែរអូខេអញ្ចឹងតាមនេះគឺមិនដែរចំពោះ topic មួយនេះបើសិនជាខ្ញុំនិយាយទៅខុសឬក៏មានកន្លែងណាដែលខ្វះខាតអ្នកគ្នាអាចសរសេរជា comment ជាការកែប្រែជាការកែតម្រូវនៅខាងក្រោមបានដូចគ្នាហើយម្ដងទៀតបើសិនជាអ្នកណាដែលគាត់មានបរិការក្នុងការសាងសង់អង្គទឹកបន្ទប់ spa stream sauna ជាគណៈគ្រួសារឬក៏អាជីវកម្មអ្នកគ្នាគឺអាចធ្វើការតាក់ទងទៅកាន់ Neptune Pool Landscape បានតាមរយៈ Facebook page ក៏ដូចជា Telegram របស់គាត់ដែលខ្ញុំបានបង្ហាញនៅលើអេក្រង់នេះឬក៏ចង់ឲ្យលើអ្នកគ្នាអាចធ្វើការចុច link ដែលខ្ញុំបានភ្ជាប់នៅខាងក្រោម description បានអញ្ចឹងបើសិនជាមាន topic អ្វីចង់ធ្វើការ suggest អ្នកគ្នាអាចធ្វើការ suggest នៅខាងក្រោមនឹងបានដូចគ្នាចឹងវីដេអូយើងហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាចុចកុំភ្លេចចុច like subscribe ឬ share នៅផ្សេងក៏បានទស្សនាផងយើងទៀតនៅវីដេអូក្រោយជាមួយនឹងធានបទថ្មីបន្តទៀត